អឺកាលណាយើងស្គាល់ច្បាស់ពីហិរិអតបៈស្គាល់ច្បាស់ពីផ្លូវដើរនៅអំពើទុច្ចរិតមួយមិនឲ្យកើតមានខ្លាចរអានឹងអំពើទុច្ចរិតបានន័យថាខ្លាចយើងនឹងខ្លាចជាបុគ្គលមួយនេះដែលយល់ច្បាស់អំពីផ្លូវទាំងអស់នោះអញ្ចឹងអសរភ័យมันអាចកើតមានចំពោះបុគ្គលដែលយល់ច្បាស់អំពីហិរិនិងអតបៈនោះទេមនុស្សនោះនឹងត្រូវមានអសរមួយដែលគេហៅថានិរភ័យនៅក្នុងខ្លួនជានិច្ចគ្មានការភ័យខ្លាចមនុស្សតែយល់ច្បាស់ពីផ្លូវដើរឥឡូវលោកឲ្យលោកឧទាហរណ៍មួយថាកូនកំពុងដើរទៅផ្លូវខាងមុខនៅ2ម៉ែត្រខាងមុខនោះកូនឯងមើលឃើញចម្រោងមួយពិតប្រាកដកាលណាភ្នែកយើងមើលឃើញចម្រោងពិតប្រាកដយើងគ្មានការភ័យខ្លាចជាដាច់ខាតពីព្រោះគ្មានការភ័យខ្លាចទាំងឯងដែលគេហៅថានិរភ័យកាលណានៅ2ម៉ែត្រខាងមុខយើងមើលឃើញចម្រោងមួយបានន័យថាបុគ្គលនោះគ្មានការគ្មានអសរភ័យនៅខាងមុខទេព្រោះយើងមើលឃើញការពិតសច្ចធម៌ពិតនៅខាងមុខយើងច្បាស់លាស់មនុស្សនោះនឹងមាននិរភ័យមួយក្នុងខ្លួនជាប់ជានិច្ចគ្មានការភ័យខ្លាចយើងយល់ច្បាស់ពីពាក្យនិរន្តរាយនិរន្តរាយសំដៅទៅលើផ្លូវខាងមុខនឹងមានឧបសគ្គឬក៏គ្រោះអីអត់យើងដឹងច្បាស់ថាជាផ្លូវមួយគ្មានគ្រោះថ្នាក់ពីព្រោះយើងមើលរឿងទាំងឡាយយល់ច្បាស់ដឹងច្បាស់នៅផ្លូវខាងមុខអញ្ចឹងការធ្វើដំណើររបស់ព្រះគ្រប់អង្គដែលបានទទួលការត្រាស់ដឹងគុំនាំគ្នាគិតថាព្រះកើតចេញពីត្រាស់ដឹងកើតចេញពីការភ័យខ្លាចអីនោះចេះតែថាទៅលើករឿងនិទានរឿងអីព្រះដាក់ខុសហើយវាអត់មានបុគ្គលណាមួយធ្វើដំណើរបានជោគជ័យសម្រាប់កិច្ចការងារធំកើតចេញពីការភ័យខ្លាចនោះទេมันអាចបុគ្គលណាមួយធ្វើរឿងរ៉ាវទាំងឡាយណាមួយសម្រាប់ទាំងការបថុយប្រឋានឡើយបាននោះឡើយគ្មានការបថុយប្រឋានណាមួយដែលធ្វើទៅឲ្យបានជោគជ័យទេប្រយ័ត្នសង្ឃឹមថាកូនពិចារណាណាកូនទាំងឡាយពិចារណាមែនតើហើយញ៉ែវឌ្ឍនៈកូនអត់ឃើញអីគេកូនកូនអើនិរភ័យនឹងនិយមន័យគឺជាគុណស័ព្ទមួយបញ្ជាក់លក្ខណៈឲ្យនាមកូនត្រូវយល់អំពីគុណនាមឲ្យច្បាស់គុណនាមគឺសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមនាមនរណាគេគឺខ្លួនកូនឯងនោះឯងណាគុណនាមនោះវាបញ្ជាក់លក្ខណៈឲ្យខ្លួនយើងថាគ្មានការភ័យគ្មានការផិតភ័យឃើញទេគ្មានការផិតភ័យគ្មានខ្លាចគ្មានអ្វីទាំងអស់ពីព្រោះយើងយល់ច្បាស់អ្វីដែលយើងឃើញច្បាស់ភ្នែកហើយយើងទៅខ្លាចភ័យអីយើងដឹងពីផ្លូវនឹងគ្រោះថ្នាក់យើងដើរគេចពីភាពគ្រោះថ្នាក់គេចពីផ្លូវនឹងបានទាំងអស់រឿងអីដែលយើងត្រូវភ័យមានតែមនុស្សមិនដែលមិនដឹងទេដែលកើតនៅអសរភ័យក្នុងខ្លួនអូកូនមានសុខភាពកូនរីករាយថ្ងៃនៃក្តីស្រឡាញ់លោកឪនិងមនុស្សជាតិគ្រប់អង្គសាធុកូនលោកឪក៏ដូចគ្នាថ្ងៃនេះជាថ្ងៃ14ជាថ្ងៃផ្ដល់នៅសេចក្តីស្រឡាញ់លោកឪសូមផ្ដល់សេចក្តីស្រឡាញ់ចំពោះកូនគ្រប់អង្គផងដែរសូមឲ្យកូនទាំងអស់គ្នាចេះរួមសាមគ្គីគ្នាចេះជួយរំដោះទុក្ខគ្នាទៅវិញទៅមកចាត់ទុកជាសាច់ឈាមជាប់តែមួយទៅចោះណាអ្វីដែលលោកឪសម្ដែងថាជាសាច់ឈាមជាប់តែមួយនេះលោកឪមិនបានលំអៀងទៅខាងណាទេមិនថាជាតិសាសនាទេលោកឪសម្ដែងទាំងអស់ជាតិសាសនាក៏ដោយគឺកើតចេញពីអំបូរយើងតែមួយគត់មិនត្រូវនាំគ្នាលំអៀងដោយមិនយល់ពីសច្ចធម៌នេះទេ មិនថាជាតិសាសន៍ណាក៏ដោយអាមេរិកកាំងបារាំងចិនរុស្ស៊ីខ្មែរវៀតណាមថៃគឺកើតចេញពីអំបូរត្រកូលនាគដែលមានភាពបរិសុទ្ធតែមួយនេះទាំងអស់គ្រាន់តែគ្រប់ចំនួនមនុស្សនានិរទេសតែនៅទីកន្លែងឆ្ងាយក៏បង្កើតជាភាសារៀងៗខ្លួនវាមិនខុសពីកូនខ្មែរមួយនៅអាមេរិកទៅចាប់កំណើតនៅអាមេរិកយូរទៅអត់ចេះខ្មែរទេចេះណោះភាសាគេណោះคล้ายទៅជាជាតិសាសន៍គេនោះទៅវាដូចតែគ្នាអញ្ចឹងតាមពិតវាផ្ដើមចេញពីអំបូរតែមួយនេះទាំងអស់ខ្មែរទៅនៅប្រទេសបារាំងកើតប្រសូតកូនមកចេះនិយាយបារាំងនោះខ្មែរចេះនិយាយពាក់ប៉ក់ពាក់ប៉ក់នោះឯងវានឹងឯងណាវាជាសច្ចធម៌វិញចឹងអញ្ចឹងយើងកុំត្រូវលំអៀងមូលហេតុមនុស្សទាំងឡាយមិនថាជាតិសាសន៍ណាទេដែលកើតនៅមហិច្ឆតាបដិបដាដោយសារតែមិនស្គាល់ខ្លួនឯងច្បាស់ត្រូវអំណាចចិត្តសឹកទៅលុកលុយមិនយល់ពីការគោរពមិនយល់ពីដំណើរផ្លូវសុចរិតមិនយល់ពីហិរិនិងអត្តបៈនេះច្បាស់លាស់នោះឯងដែលធ្វើឲ្យយើងត្រូវដើរផ្លូវខុសកើតជាភាពភួងហែកកើតជាមុសាកើតជាភាពចំណែននិន្ទាទម្លាក់កំហុសលើគ្នាសម្លឹងគ្នាជាសត្រូវដណ្ដើមវត្ថុទាំងឡាយដែលជាសម្បត្តិអនត្តារៀងខ្លួនរហូតបថុយជីវិតព្រោះតែសម្បត្តិទាំងអស់នោះដោយភ្លេចខ្លួនឯងថាជាវត្ថុអនិច្ចំបន្ទៀងទាត់រលត់កើតគ្រប់គ្នានេះគេដែរដណ្ដើមគ្នាទៅវិញទៅមកព្រោះតែរឿងអស់ហ្នឹងដែលយើងកំពុងច្រឡំបល់វិញវាន់ក្នុងសង្សារវដ្តនោះហើយចឹងហើយបានគេបង្កើតសាសនាបង្កើតឲ្យមានអ្នកបួសធម៌អាដើរឲ្យដល់សច្ចធម៌អាចកំបាំងទាំង8ខរបស់ចក្រវាលផាន់នេះតែស្រុកខ្មែរសម្បូរអ្នកមានបុណ្យណាស់លោកតាដែលតាំងខ្លួននេះហើយដែលជាមឹកទាំង8ដែលលោកអើយចង់សម្ដែងគេថាអ្វីអ្វីចិត្តគៀកចូលមកដល់មឹកទាំង8ក៏ចាប់ផ្ដើមផុសគ្រប់ទិសតាំងខ្លួនគ្រប់គ្រប់គ្នាការតាំងខ្លួនរបស់មឹកទាំង8នោះឯងគឺជាមេរៀនមួយជាសច្ចធម៌មួយឲ្យមនុស្សទាំងឡាយដែលកំពុងមានជំនឿមានសទ្ធាគោរពទៅលើព្រះនេះចេះពិចារណាចេះមើលពីទង្វើទាំងឡាយនោះតើគ្រប់មនុស្សលោកដែលមានកំណើតកើតមកឋានកណ្ដាលនេះសុទ្ធតែត្រូវមានភារកិច្ចមកអួតអាងហួងហែងនៅអ្វីដែលខ្លួនមានគ្រប់គ្នានេះឬមិនយល់ពីសច្ចធម៌ដំណើរជីវិតរបស់ខ្លួនក្នុងការធ្វើដំណើរពីអក្សររស់ទៅអក្សរស្លាប់ច្បាស់លាស់មិនយល់អំពីរឿងទាំងឡាយដែលកើតមានក្នុងលោកលោកឪបានសម្ដែងជាញឹកញាប់ហើយថាថ្ងៃខាងមុខបើទោះជាមានមនុស្សលោកណាម្នាក់សម្រេចនៅថយចោលខ្ពស់ខ្លាចជាព្រះសិអាព្រះអ្នកមានបុណ្យឬក៏ស្អីក៏ដោយចោះមានឥទ្ធិពលខ្លាំងក្លាយ៉ាងណាក៏ដោយក៏នៅតែដើរដល់អសរស្លាប់ដូចមនុស្សធម្មតានឹងគ្រប់គ្រប់គ្នាគ្រាន់តែអ្នកសម្រេចទាំងអស់នោះគឺជាបុគ្គលដែលរកផ្លូវទៅនិព្វានបានដោយខ្លួនគេនៅឡើយតែយើងគ្រប់គ្នាទេដែលមិនយល់ច្បាស់នោះទេដែរអញ្ចឹងគ្រប់ដែលមឹកដែលកំពុងតែតាំងតួថាខ្លួនជាអង្គនេះអង្គនោះនោះឯងដែលគេហៅថាស្វាក្រេះក្រញ៉ាំងប្រឹងហាត់គុណនោះលុះឃើញសេះលុនទើបរត់ពួនអានោះតិចទៀតឃើញសេះលុនមករត់ពួនអស់ឃើញទេសំណោករបស់ដូនតាគឺបង្កប់អត្ថន័យចង់ឲ្យមនុស្សទាំងឡាយគ្រប់ជាតិសាសន៍រៀនស្វែងយល់មិនអត់ន័យទេណាចឹងសង្ឃឹមថាកូនទាំងអស់ពិចារណាណាលោកឪមិនសូវចូលមក live ក៏ live មួយថ្ងៃមួយថ្ងៃ live ម្ដងមានគេជេរ4 5 6នាក់ចឹងទៅដូចលោកឪប្រាប់ចឹងមិនលោកឪរកម្មចិត្តខ្លាចគេជេរទេលោកឪបារម្ភអ្នកជេរនោះ ជាកំហុសមួយដែលជំរុញដោយចេតសិកនោះឯងធ្វើឲ្យខ្លួនកាន់តែភាពពួងហែងដើរក្នុងផ្លូវខុសអឺបាទលោកឪក៏អញ្ចឹងទៀតមួយថ្ងៃមួយថ្ងៃមួយបំបានគេជេរ4 5នាក់នៅនឹងសក់អីពិបាកអញ្ចឹងទៅទៀតអឺណែធម្មជាតិជីវិតលោកឪតើមនុស្សអាចយាងដល់ចាស់បារមីព្រះពុទ្ធមកគង់នៅត្បូងសេរសាបានទេលោកឪចូលចម្រើនកូនដើម្បីកូនដឹងច្បាស់អំពីបារមីព្រះពុទ្ធយើងត្រូវស្គាល់អំពីតួអង្គព្រះពុទ្ធនោះឲ្យច្បាស់តើតួអង្គព្រះពុទ្ធបច្ចុប្បន្នលោកនៅឯណាហើយបារមីព្រះពុទ្ធនោះជាស្អីឲ្យច្បាស់ចេះតើបារមីព្រះពុទ្ធនោះវាកើតចេញពីការសម្ដែងឫទ្ធិដែលជះពីតួអង្គព្រះពុទ្ធឬហើយបើកូនគិតថាការសុំដែលជះបារមីពីព្រះពុទ្ធដែលយល់ថាព្រះពុទ្ធផ្ដល់ឫទ្ធិដែលជះបារមីចេញពីនគរកាយទ្រង់មែនតើភាពនៃការចូលនិព្វានរបស់ព្រះពុទ្ធនៅឯណាមានន័យថាព្រះពុទ្ធនៅតែតល់វល់វល់នៅក្នុងលោកនេះឬមិនទាន់ទៅដល់និព្វានកន្លែងស្ងប់មួយដែលទទួលបាននៅតែសេចក្តីសុខនោះទេឬព្រះពុទ្ធគ្រាន់តែជាសភាវៈរូបជាតួអង្គមួយជាគំរូរបស់មនុស្សលោកឲ្យរៀនធ្វើដំណើរទៅដល់ផ្លូវមួយដោយលោកបានធ្វើដំណើរទៅរួចរាល់នោះឯងបារមីព្រះពុទ្ធគឺសំដៅទៅលើអ្នកបួសនេះដោយលោកឪដូចជាអ្នកបួសដតីដែលយល់ច្បាស់ពីសច្ចធម៌ហ្នឹងនេះហើយគេហៅថាបារមីរបស់ព្រះអង្គដែលកំពុងចេញមកទ្រទ្រង់នៅសាសនារបស់តថាគតនេះមិនឲ្យមនុស្សយល់ច្រឡំក្នុងការធ្វើដំណើរក្នុងការគោរពហ្នឹងដើរលើដើរទៅលើផ្លូវខុសព្រោះយើងដើរលើផ្លូវខុសច្រើនណាស់គ្រប់ចំនួននេះដោយលោកឪប្រាប់ទាំងខ្លួនមិនមែនខ្លួនដៃមិនមែនដៃអតាមិនមែនអតាហ្នឹងគេឃើញផ្លូវខុសទេមិនយល់ពីពាក្យអនិច្ចំនិងអនត្តាច្បាស់មិនយល់ពីពាក្យទុក្ខំមិនយល់ពីរបៀបនៃការរំដោះទុក្ខំនិងពាក្យសោកស្ដាយទាំងឡាយចេញពីនគរកាយរបស់ខ្លួនបែបណានោះអាហ្នឹងគឺជាផ្លូវខុសមួយហ៎ចឹងគឺកូនយល់ទាំងអស់គ្នាយល់ណោះឥឡូវម៉ោង9ជាងហើយលោកឲ្យទេសនាតាំងពីក្បាលប្រឡប់មកគឺខំថាទេវកថានេះនៅខ្លាចជាឱសថមួយដ៏ត្រជាក់ព្យាបាលជំងឺពឹសគ្រប់យ៉ាងដែលមានក្នុងនគរកាយមនុស្សគ្រប់គ្នាបានជាសះស្បើយផងទៅចុះកុំអាងចៅធ្លាប់សុបិនឃើញវត្តមានពន្លឺ7ពណ៌ហើយឃើញរូបព្រះនិងឃើញតាយាយសុំសិលនោះល្អហើយ5ពន្លឺ7ពណ៌នេះជាពន្លឺមួយឆ្លុះបញ្ចាំងពីសច្ចធម៌នៃការត្រាស់ដឹងរបស់មនុស្សណាម្នាក់ពាក្យថាពន្លឺសម្រាប់ឆ្លុះបញ្ចាំងនូវភាពងងឹតទាំងឡាយឲ្យវាភ្លឺមិនមែនសំដៅទៅលើដែកចាស់អួតអាងអីទេគ្មានភាពអួតអាងណាមួយដែលកើតមានចំពោះព្រះទេគ្រប់ការសម្ដែងអភិនិហាររបស់តួអង្គណាមួយដែលសម្រេចសិលជាន់ខ្ពស់សម្រេចធម៌ជាន់ខ្ពស់សម្រេចអានុភាពរបស់ខ្លួនឯងដែលកើតចេញពីអានុភាពក្នុងខ្លួនពិតប្រាកដដែលលោកសម្ដែងនោះមិនមែនជាការអួតអាងអីទេគឺជាការបំភ្លឺផ្លូវដល់សត្វលោកទាំងឡាយដែលកំពុងស្ថិតនៅក្នុងភពងងឹតស្ថិតនៅក្នុងភាពគ្រប់គ្រងនៃពពួកប្រលឹងចិត្តសឹកដែលគ្រប់គ្រងលើខ្លួនមនុស្សទាំងអស់នោះ ឃើញទេអឺចឹងខំថាកូនទាំងអស់ពិចារណាណាផានីខ្លាតខ្លាយគេខ្លាតដំណឹងអូថាកុកមកស្ម័គ្រឥឡូវនេះកុកមកតាក់មិនទេអីគាត់អីខុសហើយគោស្រុកមកតាក់កុកសបានត្រូវអឺមិនកុកមកតាក់នឹងកុកទេគោស្រុកមកតាក់នឹងកុកសចឹងឲ្យយល់ពីគោស្រុកស្អីកុកសស្អីខ្លាស្អីណោះណែវឌ្ឍនៈកូនមានចម្ងល់ឆ្ងល់ថាខ្មែរយើងសូត្រពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូត្រថាពួកសូមពួកទេវតារក្សាមហាក្សត្រយើងមិនបានមនុស្សសូត្រថាពួកទេវតាក្រែងមនុស្សនៅក្រោមទេវតាមែនទេមិនបានឲ្យមនុស្សលោកហៅទេវតាថាហៅទេវតាថាពួកកូនអត់យល់សោះកូនចង់និយាយពីអីកូនចង់និយាយថាហេតុអីបានមនុស្សលោកគោរពអរិញជំរឿនជាតិហ្នឹងណាសូមពួកទេវតារក្សាព្រះមហាក្សត្រហ្នឹងណាពីព្រោះមនុស្សលោកទាំងឡាយមិនថាក្សត្រមិនថាមនុស្សធម្មតាមានការប្រស្រ័យតាក់ទងគ្នាពីទេវតាមកមនុស្សលោកពីព្រោះគ្រប់មនុស្សលោកដែលកើតនៅឋានកណ្ដាលប្រឹងប្រែងធ្វើដំណើរនេះបើមិនបានដល់និព្វានក៏ដើរដល់ឋានទេវតាឃើញទេអញ្ចឹងហើយបានជាមនុស្សលោកទាំងឡាយពឹងផ្អែកទៅលើទេវតាតែមនុស្សលោកទាំងឡាយប្រមាថទេវតាថាគ្មានទេវតាគ្មានស្អីនោះប៉ុន្តែភ្លេចគិតខ្លួនឯងរាល់ថ្ងៃមានកំណត់មានជីវិតរស់រានមានអ្វីគ្រប់យ៉ាងដោយសារការប្រទានពីទេវតាទេវតាជាអ្នកថែរក្សាយើងឲ្យឆ្លងផុតនៅគ្រោះភ័យទាំងពួងរួចចាកផុតពីក្តីស្លាប់តែកូនមិនយល់រហូតដល់ភ្លេចគុណទេវតាអានឹងមិនទៅកុំអីនេះបើគ្មានទេវតាមកជួយប្រទានពរប្រទានយើងទេជំនាន់អពតងាប់ទៅអស់បាត់ពូជខ្ទេចខ្ទីអស់នេះក៏សុទ្ធតែគុណបំណាច់របស់ទេវតាអញ្ចឹងយើងកុំត្រូវការប្រមាថហើយត្រូវចេះមើលពីទេវតាឲ្យច្បាស់ទេវតាណាពិតប្រាកដទេវតាណាដែលប្រឡំដោយអំណាចចិត្តសឹកណាអូយកូនទាំងអស់គ្នាមិនស្គាល់ព្រះស្គាល់ទេវតាមិនស្គាល់មនុស្សមិនស្គាល់ខ្មោចមិនស្គាល់វិស័យយ៉ាប់ហើយអាហ្នឹងសំខាន់ណាស់ដែលត្រូវស្គាល់ស្គាល់ទេវតាស្គាល់ព្រះស្គាល់ខ្មោចស្គាល់ព្រាយស្គាល់បិសាចឲ្យច្បាស់ស្គាល់ខ្លួនឯងឲ្យច្បាស់មនុស្សមិនមែនមនុស្សអូយយ៉ាប់យ៉ាប់មនុស្សលោកយើងមានមនុស្សទេវតាในការថាមនុស្សទេវោមនុស្សសោគឺជាមនុស្សដែលមានភាពបរិសុទ្ធមានកំណើតមានសិលខ្ចប់ខ្ជួនមិនចាត់ទុកមនុស្សជុំវិញខ្លួនជាសត្រូវមិនទឹះគេមិនទឹះឯងយល់ច្បាស់ពីដំណើរខ្លួនឯងរស់ហ្នឹងក្នុងផ្លូវសុចរិតគេហៅមនុស្សសោហើយទោះបីឥឡូវយើងក៏បាត់បង់មនុស្សទេវមនុស្សសោហ្នឹងលាលុតសឹងអស់មនុស្សសោតែដេរឆាននៅនឹងមនុស្សសប៉ែតតោហ្នឹងដែលជាភាពគ្រោះថ្នាក់មួយសម្រាប់មនុស្សដែលនៅសេសសល់មានស្គាល់ខ្លួនឯងច្បាស់ជាមនុស្សទេវជាមនុស្សសោហ្នឹងរាល់ថ្ងៃកំពុងដើរប្រឡំជាមួយមនុស្សដេរឆាននៅមនុស្សសប៉ែតតោនឹងគ្រប់គ្នាមើលតែមនុស្សដេរឆាននៅមនុស្សសប៉ែតតោ អីចឹងទៅក៏ឲ្យអើតាមគេទៅបើមិនបន្លំខ្លួនធ្វើបីសាចទេអាយុខ្លីឥឡូវធ្វើមិនដឹកនាំជីវិតខ្លួនឯងពីអសររស់មកអសរស្លាប់តាមធម្មជាតិកំណត់បាន។